តិចម៉ែទៅស្រែបាត់ទៅម៉ែពងឈឺហងតិចមានរឿងអីនៅវាស្រែទៅម៉ែ ថាមេហ្នឹងក្តៅខ្លាំងម៉េះអូយ អ្នកស្រីយើងសូមរកអ្នកស្រី ចៃ ទុកពេលខ្ញុំមួយរយៈទៀតមកណាលោកស្រីណា ណែយើងគ្មានពេលឲ្យនឹងឯងទេតែពាក់យើងរាប់ខែហើយយកលុយទៅសងយើងទេ មិនអីលោកជំទាវមិនអីមិន អបាក់ជើងហើយ អូយដើរមកតាក់ជើងខ្ញុំអញ្ចឹងលោកជំទាវ ឲ្យចន្លះហ្នឹងហើយលើតផលបើកលុយឲ្យខ្ញុំ មិនលោកជំទាវត្រូវណាខ្លះអត់ ហើយ ចំជើងនេះមិនមែនចំណាយអត់ចុះដៃណាលោកជំទាវ អូយលោកជំទាវលោកជំទាវមកយាយលោកជំទាវ មិនអីលោកជំទាវមិនអី អូយឈរឡើងភ្លឹកណ៎ យើងមិនអីទេហើយឯងកូនចៅណាគេហ្នឹងយើងមិនដែលឃើញសោះ ខ្ញុំកូនម៉ៃដាននៅចុងភូមិដែរនេះ អកូននឹងដាវហ្នឹងមែន បាទបាទបាទ ឯងចង់ឲ្យម៉ែឯងរស់សុខស្រួលអត់ ចង់លោកជំទាវចង់ដោយសារតែរងថ្ងៃខ្ញុំមានអីធ្វើដែរខ្ញុំគិតតែពីដើរលេងរហូតអញ្ចឹងលោកជំទាវព្រោះដោយសារចង់ឲ្យម្ដាយស្រួលដែរលោកជំទាវ បើឯងចង់ឲ្យម៉ែឯងរស់ស្រួលគឺឯងមានលក្ខខណ្ឌមួយយើងមួយ លក្ខខណ្ឌអីទៅលោកជំទាវ ឯងព្រមធ្វើប្តីយើង សមទេជំទាវព្រោះលោកជំទាវអាយុប្រហែលម្ដាយខ្ញុំហើយលោកជំទាវ អូយសំសំណាបងសំញ៉ាប់ស្រីខ្ញុំណាមានក៏មានឆ្លាតក៏ឆ្លាតប្រភុំហ្នឹងណាគ្មានណាគេមានដូចទេ ម៉េចគិតសិនមើល អត់អីទេលោកជំទាវចាំមើលខ្ញុំគិតមើលសិនលោកជំទាវ បើឯងគិតមើលមើលផ្ទះយើងស្វាគមន៍ឯង24ម៉ោងណាហើយបើយើងបានឯងណាគឺយើងសំណាងហ្មងព្រោះឯងគឺជាបរិសុទ្ធក្នុងក្តីសម័យរបស់យើងបើយើងបានឯងណាប្រៀបបានថាពិភពលោកហ្នឹងគឺមានតែឯងហើយនឹងយើងទេគិតសិនហ្នឹងបើ បាទបាទលោកជំទាវបាទ យកទៅយកទៅជួយមកខ្លាញ់ទ្រព្យសម្បត្តិលោកជំទាវខ្ញុំអស់លោកជំទាវខ្ញុំមកទ្រព្យសម្បត្តិច្រើនណាស់ជួយមកខ្លាញ់ឲ្យអស់ទៅឲ្យអស់ទៅអូយផ្លេចដល់ឆាតញ៉ែបងអាមិនមកបើមើលលោកជំទាវខ្ញុំអត់ពេញចិត្តសាមើលខ្ញុំលីលីសិនហើយខ្ញុំរៀងស្អាតហើយតាខ្ញុំស្អាតជាងលោកជំទាវដែរហ្នឹងមិនមកមើលខ្ញុំសិន នឹងគិតមិនទេបើឲ្យចាំមើលទៅនិយាយជាមួយម៉ែសិនព្រោះបា តិចម៉ែខាងខ្ញុំទៅខ្ញុំអត់បានយកលុយនេះទៅសងជំទាវស្អីទេខ្ញុំយកលុយនេះទៅទិញថ្នាំឲ្យម៉ែម៉ែម៉ែអើយតិចម៉ែទៅស្រែបាត់ទៅម៉ែពងឈឺហងតិចមានរឿងអីនៅវាស្រែទៅម៉ែ ខ្ញុំពេលបានមកដល់ស្រែអញ្ចឹងមើលទៅមិនរកស្រួលខ្លួនដែរតាស្រូវខ្ញុំមិនដឹងថាបានផលមកសងជំទាវសីបានអត់ទេនេះហើយរើទៅផ្ទះសិនដល់ម៉ោងហើយខ្លាចកូនរើតែរំថាមេហ្នឹងក្តៅខ្លាំងម៉េះ ហុយថ្ងៃហ្នឹងអ្នកពៅក៏មិនមកអ្នកលៀបក៏មិនមកអូយយើងលមាស់កចង់និយាយដើមគេនេះហ៎អូយអ្នកនាងអ្នកនាងអ្នកនាងស្លាប់អ្នកនាងស្លាប់បងប្អូនអើយជួយហងបងប្អូនអូយអញបានរឿងមួយទៀតហើយអញទៅរកគេមកជួយសិនម៉ែម៉ែអើយម៉ែម៉ែបងប្អូនអើយបងប្អូនជួយផងខ្ញុំនៅស្លាប់បងប្អូនមីងមីងមីងឃើញម៉ែខ្ញុំអត់មីងមីងថារត់ទៅប្រាប់ក្មួយឯងតែម៉ែក្មួយឯងស្លាប់នៅក្រុមដើមឆ្វាយជួយខ្ញុំទៅសិនអរគុណណាមីង ហើយមីងបានជួយទៅទេក្មួយអើយមីងទៅរកទៅប្រាប់អ្នកភូមិសិនមីងបាននិយាយដើមគេមីងរស់ចិត្តទេយាងមកអា ជំរាបសួរលោកជំទាវនេះលោកជំទាវមកតែខ្ញុំមានការអី បើយើងគ្មានការគិតថាយើងមកជន់នេះហ៎ នេះហ៎ សុចៃទីកូនយកលុយទៅសងលោកជំទាវនៅ ម៉ែនៅទេបើយកលុយទៅសងលោកជំទាវខ្ញុំស្មានតែលោកជំទាវខ្ញុំមកអង្គុយនឹងមែនលោកជំទាវខ្ញុំទៅអង្គុយក្នុងផ្ទះដែលស្គមស្កាយនៅនេះក្តៅក្តៅក្រក្រអុយអាចមុនអាចទៀទៀត មែននឹងឯងនិយាយត្រូវធ្វើដល់ម៉ែគេអាចចេះសួរនាំកូនផង នេះសុចៃកូនយកទៅលុយទៅណា ខ្ញុំយកលុយរួយ